កុំបំពានគេតែកុំមិនត្រូវឲ្យគេបំពានយើងដែរវាជារឿងដែលល្អបំផុតព្រោះយើងជាមនុស្សដែលមិនបំពានអ្នកដទៃយើងមិនបំពានព្រោះតែយើងយល់ច្បាស់ពីគុណធម៌នៃការរស់នៅរបស់មនុស្សយើងយល់ពីការឈឺចាប់ដែលកើតចេញពីការជិះជាន់នេះច្បាស់ណាស់ហើយយើងក៏មិនត្រូវការភាពអស្ចារ្យដែលកើតចេញពីការជិះជាន់លើអ្នកដទៃដែរប៉ុន្តែនៅក្នុងស្ថានភាពជាក់ស្ដែងនៃជីវិតពេលខ្លះសូម្បីតែយើងសុំត្រឹមតែរស់មួយសុខក៏គេមិនឲ្យយើងសុខដែរជាក់ស្ដែងដូចជាចោរសៀមដែលព្យាយាមបំពានមកលើយើងអញ្ចឹងដូច្នេះបើយើងចង់បានសេចក្តីសុខនៅក្នុងការរស់នៅពិតប្រាកដនោះគ្រាន់តែមិនបំពានគេគឺមិនគ្រប់គ្រាន់នោះទេតែយើងត្រូវតែមានសមត្ថភាពក្នុងការការពារខ្លួនមិនឲ្យគេបំពានមកលើយើងបានដូចគ្នានោះទើបយើងអាចរស់នៅដោយសេចក្តីសុខយ៉ាងពិតប្រាកដបានដើម្បីចំណេញពេលវេលាឥឡូវយើងទៅស្ដាប់អំពីចិត្តសាស្ត្រទាំង33ឃ្លាដែលនឹងបង្ហាញមាគ៌ាមិនឲ្យគេមកបំពានយើងបានដោយងាយៗនោះឡើយទី1ការអត់ធ្មត់វាមានតម្លៃប៉ុន្តែការអត់ធ្មត់ចំពោះរឿងដែលមិនត្រឹមត្រូវវាគឺជាការខុសខិតជាមួយនឹងអំពើអាក្រក់ការអត់ធ្មត់គឺជាគុណធម៌ដ៏ប្រសើរមួយប៉ុន្តែវាមិនគួរត្រូវបានប្រើប្រាស់ដើម្បីទ្រាំនឹងការរំលោភបំពានមកលើសិទ្ធិឬទ្រាំជាមួយនឹងការជន់ឈ្លីនោះទេនៅពេលដែលយើងនៅស្ងៀមចំពោះអំពើអយុត្តិធម៌ដែលកើតឡើងមកលើខ្លួនយើងកំពុងតែផ្ដល់អំណាចទៅឲ្យជនបង្កហេតុឲ្យបន្តសកម្មភាពនោះទៀតហើយចិត្តសាស្ត្របានបញ្ជាក់ថាការតវ៉ាដើម្បីការពារសិទ្ធិរបស់ខ្លួនឯងដោយហេតុផលវាគឺជាការកាត់ផ្ដាច់វដ្តដាក់នៃអំពើហិង្សាផ្លូវចិត្តយើងមិនចាំបាច់ក្លាយជាមនុស្សដ៏កាចសាហាវទេតែយើងត្រូវតែហ៊ាននិយាយថាទេចំពោះអ្វីដែលមិនត្រឹមត្រូវការធ្វើបែបនេះគឺដើម្បីការពារសេចក្តីថ្លៃថ្នូររបស់ខ្លួនឯងនិងមិនបំពានទៅលើអ្នកដទៃក្នុងពេលតែមួយ 2. កុំយកសេចក្តីថ្លៃថ្នូររបស់យើងទៅប្តូរនឹងការពេញចិត្តរបស់អ្នកដទៃមនុស្សមួយចំនួនព្យាយាមផ្គាប់ចិត្តអ្នកដទៃដោយសុខចិត្តឲ្យគេជន់ឈ្លីព្រោះចង់ឲ្យគេទទួលស្គាល់និងចង់ឲ្យគេស្រឡាញ់ខ្លួនទង្វើបែបនេះគឺជាការក្បត់ចំពោះខ្លួនឯងនិងធ្វើឲ្យតម្លៃរបស់យើងនឹងធ្លាក់ចុះយ៉ាងខ្លាំងនៅក្នុងក្រសែភ្នែករបស់អ្នកដទៃនៅពេលដែលយើងហ៊ានបាត់បង់មនុស្សដែលមិនគោរពយើងនឹងទទួលបានមកវិញនូវការគោរពចំពោះខ្លួនឯងការរក្សាភាពថ្លៃថ្នូរដោយមិនបំពានគេគឺជាមូលដ្ឋានគ្រឹះនៃបុគ្គលិកលក្ខណៈដែលគួរឲ្យគោរពយើងមិនចាំបាច់ធ្វើជាកម្រាលឲ្យគេដើរជាន់ដើម្បីបញ្ជាក់ថាយើងជាមនុស្សល្អនោះទេ 3. ការមានចិត្តល្អដោយគ្មានព្រំដែនគឺជាការបំផ្លាញខ្លួនឯងដោយមិនដឹងខ្លួនមនុស្សជាច្រើនតែងតែយល់ច្រឡំថាការធ្វើជាមនុស្សល្អត្រូវតែយល់ព្រមតាមសំណុំពររបស់អ្នកដទៃគ្រប់ពេលវេលាដែលគ្មានលក្ខខណ្ឌផ្ទុយទៅវិញនៅក្នុងន័យចិត្តសាស្ត្រការដែលយើងមិនចេះបដិសេធសោះវានឹងធ្វើឲ្យអ្នកដទៃមើលរំលងពីតម្លៃរបស់យើងហើយចាប់ផ្ដើមកេងប្រវ័ញ្ចមកលើទឹកចិត្តមួយនោះការមិនកំណត់ព្រំដែនឲ្យច្បាស់លាស់វានឹងធ្វើឲ្យធម៌ពលផ្លូវចិត្តរបស់យើងចុះខ្សោយរហូតដល់យើងបាត់បង់អត្តសញ្ញាណរបស់ខ្លួនឯងដើម្បីថែរក្សាសុខភាពផ្លូវចិត្តរបស់យើងឲ្យរឹងមាំយើងចាំបាច់ត្រូវតែចេះការពារខ្លួនឯងពីអ្នកដែលព្យាយាមបំពានមកលើសេចក្តីល្អរបស់យើងដូច្នេះការមានចិត្តល្អត្រូវតែដើរទន្ទឹមគ្នាជាមួយនឹងការចេះគោរពខ្លួនឯងទើបជីវិតរបស់យើងមានតុល្យភាព 4. កុំធ្វើជាមនុស្សស្លូតរហូតដល់ក្លាយជាជនរងគ្រោះតែត្រូវធ្វើជាមនុស្សរឹងមាំដែលជ្រើសរើសផ្លូវសន្តិភាពស្លូតបូតដែលកើតចេញពីការភ័យខ្លាចវាមិនមែនជាគុណធម៌នោះទេតែវាជាភាពទន់ខ្សោយដែលបើកឱកាសឲ្យគេជន់ឈ្លីមកលើយើងមនុស្សដែលមានសមត្ថភាពអាចតបតឬអាចការពារខ្លួនឯងបានប៉ុន្តែជ្រើសរើសមិនប្រើអំពើហិង្សាទើបជាអ្នកដែលមានសីលធម៌ពិតប្រាកដការជ្រើសរើសយកផ្លូវសន្តិភាពទាំងដែលយើងមានកម្លាំងគ្រប់គ្រាន់គឺជាការបង្ហាញពីការគ្រប់គ្រងអារម្មណ៍និងវិន័យផ្ទាល់ខ្លួនដ៏ខ្ពង់ខ្ពស់របស់យើងត្រូវតែសាងសមត្ថភាពការពារខ្លួនឲ្យរឹងមាំដើម្បីធានាថាគ្មាននរណាម្នាក់ហ៊ានមកបំពានយើងតាមចិត្តនោះទេនៅពេលដែលយើងខ្លាំងជំរឿននៃការមិនបំពានគេរបស់យើងវានឹងคล้ายទៅជាការគោរពមិនមែនជាការខ្លាចរអាឡើយ 5. ការគោរពចំពោះខ្លួនឯងគឺជាអាវក្រោះការពារមិនឲ្យអ្នកដទៃបោះសម្ដីមើលងាយមកលើយើងឡើយរបៀបដែលយើងប្រព្រឹត្តចំពោះខ្លួនឯងគឺជាការបង្រៀនឲ្យអ្នកដទៃដឹងពីរបៀបដែលពួកគេគួរប្រព្រឹត្តចំពោះយើងប្រសិនបើយើងអនុញ្ញាតឲ្យគេនិយាយស្ដីមិនល្អដាក់យើងដោយមិនមានប្រតិកម្មតបវិញនោះគេនឹងយល់ថាវាជារឿងត្រឹមត្រូវមនុស្សដែលមានការគោរពចំពោះខ្លួនឯងខ្ពស់នឹងមិនទទួលយកពាក្យសម្ដីណាដែលបន្ទាបតម្លៃរបស់ពួកគេឡើយបើទោះបីជាពួកគេមិនតបតដោយហិង្សាក៏ដោយ
ការមានចំហររឹងមាំនៅក្នុងចិត្តនឹងបញ្ចេញថាមពលមួយដែលធ្វើឲ្យអ្នកដទៃមានការក្រែងរអាដោយស្វ័យប្រវត្តិដូច្នេះចូលពាក់អាវក្រោះនៃតម្លៃខ្លួនឯងឲ្យជាប់ជានិច្ចដើម្បីកុំឲ្យនរណាម្នាក់ហ៊ានបំពានយើង 6. យើងមិនអាចគ្រប់គ្រងទង្វើរបស់អ្នកដទៃបានទេតែយើងអាចគ្រប់គ្រងអ្វីដែលយើងអនុញ្ញាតឲ្យចូលមកក្នុងជីវិតរបស់យើងបានជារឿយៗយើងតែងតែខកចិត្តនៅពេលដែលយើងព្យាយាមផ្លាស់ប្ដូរអត្តចរិតរបស់មនុស្សដែលចូលមកបំពានយើងការពិតគឺថាយើងគ្មានអំណាចអ្វីទៅបញ្ជាគេទេប៉ុន្តែយើងមានអំណាចពេញលេញក្នុងការបិទច្រកមិនឲ្យគេចូលមកធ្វើបាបយើងបានការកំណត់ព្រំដែនឬការដើរចេញពីទំនាក់ទំនងដែល toxic គឺជាការសម្រេចចិត្តដ៏ឆ្លៀសវៃបំផុតការមិនតបតដោយកំហឹងតែជ្រើសរើសយកការដកខ្លួនចេញគឺជាការការពារខ្លួនដ៏មានប្រសិទ្ធភាពបំផុតនេះគឺជាការអនុវត្តទស្សនៈមិនបំពានគេតែយើងក៏មិនឲ្យគេមកបំពានលើជីវិតយើងយ៉ាងពិតប្រាកដ 7. ភាពស្ងៀមស្ងាត់របស់យើងមិនគួរជាសញ្ញានៃការចោះចាញ់ទេតែវាគួរតែជាសញ្ញានៃការប្រើប្រាស់បញ្ញារបស់យើងមានមនុស្សខ្លះប្រើភាពស្ងៀមស្ងាត់នៅពេលដែលត្រូវបានគេបំពានព្រោះពួកគេខ្លាចមានបញ្ហាឬមិនហ៊ានតតាំងប៉ុន្តែសម្រាប់អ្នកដែលមានចិត្តសាស្ត្ររឹងមាំភាពស្ងៀមស្ងាត់គឺជាពេលដែលពួកគេកំពុងតែវិភាគស្ថានភាពដើម្បីរកដំណោះស្រាយល្អបំផុតការមិនតតភ្លាមមិនមែនមានន័យថាអ្នកទទួលយកការបំពាននោះទេតែអ្នកកំពុងតែជ្រើសរើសប្រតិកម្មដែលមិនធ្វើឲ្យខ្លួនឯងនឹងខាតបង់អ្នកឆ្លាតវៃនឹងប្រើប្រាស់ភាពស្ងៀមស្ងាត់ដើម្បីធ្វើឲ្យគូចំនួនមានការភ័ន្តច្រឡំនិងបាត់បង់ទំនុកចិត្តចូលចាំថាការឆ្លើយតបដែលល្អបំផុតមិនមែនជាការស្រែកគំហកនោះទេ 8. ដើរនៅក្នុងស្រោមមិនមែនមានន័យថាគ្មានមុខដែលមុតនោះទេតែវាបង្ហាញពីម្ចាស់ដែលចេះគ្រប់គ្រងស្ថានភាពសម្រងចិត្តសាស្ត្រមួយនេះប្រៀបធៀបមនុស្សដែលមានសមត្ថភាពការពារខ្លួនទៅនឹងដាវដែលស្ថិតនៅក្នុងស្រោមយ៉ាងស្ងប់ស្ងាត់ការដែលយើងមិនបង្ហាញកំហឹងឬមិនប្រើអំណាចបំពានគេវាមិនមែនមានន័យថាយើងគ្មានសមត្ថភាពនោះទេប៉ុន្តែវាបង្ហាញថាយើងមានភាពចាស់ទុំខាងផ្លូវអារម្មណ៍និងចេះប្រើប្រាស់កម្លាំងខ្លួននៅក្នុងពេលចាំបាច់បំផុតអ្នកដទៃនឹងមានការកោតញញើតចំពោះមនុស្សដែលស្ងប់ស្ងាត់តែមានសមត្ថភាពជាងមនុស្សដែលចូលចិត្តសម្ញែងអំណាចនេះគឺជាសិល្បៈនៃការរស់នៅដែលមិនបង្កសត្រូវតែគ្មាននរណាហ៊ានមើលងាយ 9. ការភ័យទោសគឺជាការដោះលែងខ្លួនឯងមិនមែនជាការបើកឱកាសឲ្យគេមកបំពានម្ដងហើយម្ដងទៀតនោះទេមនុស្សភាគច្រើនយល់ច្រឡំថាការភ័យទោសមានន័យថាត្រូវត្រឡប់ទៅរកទំនាក់ទំនងដើមជាមួយនឹងអ្នកដែលធ្លាប់ធ្វើបាបខ្លួនតាមពិតទៅការភ័យទោសគឺជាការធ្វើឡើងដើម្បីសន្តិភាពផ្លូវចិត្តរបស់យើងដើម្បីកុំឲ្យយើងនឹងមានកំហឹងដេកនៅក្នុងខ្លួនទោះបីជាយ៉ាងណាក៏ដោយយើងត្រូវតែមានភាពឆ្លាតវៃដោយមិនអនុញ្ញាតឲ្យបុគ្គលនោះមានឱកាសធ្វើបាបយើងជាលើកទី2នោះទេយើងអាចមិនតបតដោយកំហឹងតែយើងត្រូវសាងសង់របងការពារឲ្យខ្ពស់ជាងមុននេះគឺជាតុល្យភាពរវាងការមិនចងកម្មពៀនិងការមិនល្ងង់ខ្លៅ 10. ចិត្តមេត្តាដែលខ្វះបញ្ញានឹងនាំឲ្យយើងខ្លាចជាចំណីរបស់មនុស្សអាត្មានិយមមេត្តាធម៌គឺជារឿងល្អប៉ុន្តែប្រសិនបើវាខ្វះការពិចារណាដោយបញ្ញាវាអាចនឹងคล้ายទៅជាទោសចំពោះខ្លួនឯងវិញមនុស្សដែលមានចិត្តសាស្ត្រកេងប្រវ័ញ្ចតែងតែស្វែងរកមនុស្សដែលមានចិត្តល្អជ្រុលដើម្បីទាញយកផលប្រយោជន៍យើងត្រូវតែចេះបែងចែកឲ្យដាច់រវាងការជួយដោយការស្មោះត្រង់និងការដែលត្រូវបានគេប្រើប្រាស់ការប្រើប្រាស់បញ្ញាក្នុងការធ្វើសេចក្តីល្អគឺដើម្បីធានាថាអំពើល្អរបស់យើងនឹងធ្វើទៅចំគោលដៅនិងមិននាំទុកទៅដល់ខ្លួនឯងដូច្នេះចូលកុំបំពានគេដោយការរិះគន់ប៉ុន្តែក៏មិនត្រូវឲ្យគេបំពានដោយការប្រើប្រាស់ទឹកចិត្តដ៏ល្អរបស់យើងដែរ 11. សេរីភាពរបស់យើងបញ្ចប់នៅត្រង់ចុងច្រមុះរបស់អ្នកដទៃនេះគឺជាគោលការណ៍មូលដ្ឋាននៃការរស់នៅដោយមិនបំពានសិទ្ធិគ្នាទៅវិញទៅមកនៅក្នុងសង្គមយើងមានសិទ្ធិធ្វើអ្វីក៏បានដែរដរាបណាសកម្មភាពនោះមិនបង្កផលប៉ះពាល់ទៅដល់រាងកាយឬផ្លូវចិត្តរបស់អ្នកដទៃក្នុងពេលជាមួយគ្នាយើងក៏ត្រូវទាមទារសិទ្ធិនេះមកវិញដែរប្រសិនបើនរណាម្នាក់ហ៊ានបំពានចូលក្នុងដែនរបស់យើងត្រូវតែប្រឆាំងដាច់ខាតការយល់ដឹងច្បាស់ពីព្រំដែននេះវានឹងធ្វើឲ្យយើងคล้ายទៅជាពលរដ្ឋដែលមានទំនួលខុសត្រូវនិងសេចក្តីថ្លៃថ្នូរហើយភាពយុត្តិធម៌វាត្រូវបានចាប់ផ្ដើមពីការទទួលស្គាល់ព្រំដែននៃសិទ្ធិរបស់ខ្លួនឯងនិងអ្នកដទៃ 12. ការនិយាយពាក្យថាទេគឺជាប្រយោគដ៏ខ្លីប៉ុន្តែវាជាការការពារព្រំដែនដ៏រឹងមាំបំផុត
មនុស្សជាច្រើនខ្លាចការបដិសេធព្រោះខ្លាចគេថាខ្លួននឹងចិត្តអាក្រក់ឬខ្លាចបាត់បង់ទំនាក់ទំនងប៉ុន្តែនៅក្នុងន័យចិត្តសាស្ត្រការនិយាយថាទេចំពោះអ្វីដែលអ្នកមិនចង់ធ្វើគឺជាការគោរពខ្លួនឯងដ៏ធំបំផុតវាជាការប្រាប់អ្នកដទៃថាយើងមានគោលការណ៍និងមានតម្លៃដែលមិនអាចបំពានបាននោះទេនៅពេលដែលយើងហ៊ានបដិសេធដោយសមរម្យយើងកំពុងតែបង្រៀនគេឲ្យគោរពពេលវេលានិងតម្រូវការរបស់យើងហើយកុំខ្លាចក្នុងការប្រើប្រាស់ពាក្យថាទេដើម្បីរក្សាសុវត្ថិភាពផ្លូវចិត្តរបស់ខ្លួនឯង13កុំធ្វើជាភ្លើងដែលដុតបំផ្លាញគេត្រូវធ្វើជាភ្លើងដែលផ្ដល់ពន្លឺនិងកម្ដៅតែកុំឲ្យអ្នកដទៃហ៊ានលូកដៃមកប៉ះភ្លើងរបស់យើងដែរភ្លើងមានអត្ថប្រយោជន៍ច្រើនណាស់សម្រាប់ការរស់នៅប៉ុន្តែវាក៏មានគ្រោះថ្នាក់ដែរប្រសិនបើគេមិនប្រយ័ត្នដូចគ្នាដែរយើងគួរតែធ្វើខ្លួនជាមនុស្សដែលមានប្រយោជន៍ចេះជួយអ្នកដទៃនិងមិនបង្ករឿងចំពោះអ្នកដទៃឡើយប៉ុន្តែយើងក៏ត្រូវតែមានភាពម៉ឺងម៉ាត់នៅក្នុងខ្លួនដែលធ្វើឲ្យមនុស្សអាក្រក់ខ្លាចរអាមិនហ៊ានបំពានយើងដូចគ្នាលក្ខណៈសម្បត្តិនេះវានឹងធ្វើឲ្យយើងខ្លាចជាមនុស្សដែលគេស្រឡាញ់ផងនិងគេគោរពកោតខ្លាចយើងផងនេះគឺជាភាពរឹងមាំដែលបង្កប់ទៅក្នុងភាពទន់ភ្លន់14យើងមិនចាំបាច់ឈ្នះរាល់ការឆ្លោះប្រកែកទេតែយើងត្រូវតែឈ្នះក្នុងការការពារសេចក្តីសុខរបស់ខ្លួនឯងការតតាំងដើម្បីចង់ឈ្នះគ្រប់រឿងគឺជាការខ្ជះខ្ជាយធម៌ពលនិងជាការបំពានផ្លូវចិត្តគ្នាទៅវិញទៅមកជួនកាលការដើរចេញពីការជជែកដែលគ្មានហេតុផលគឺជាជ័យជំនះដ៏ធំធេងជាងការតតាំងទៅទៀតគោលដៅសំខាន់គឺការរក្សាសន្តិភាពផ្លូវចិត្តមិនមែនជាការយកឈ្នះទៅលើពាក្យសម្ដីរបស់អ្នកដទៃនោះទេនៅពេលដែលយើងឈប់ខ្វល់ពីការចង់ឈ្នះគេយើងនឹងលែងឲ្យគេមានឥទ្ធិពលមកលើអារម្មណ៍របស់យើងទៀតហើយនោះហើយគឺជាការមិនឲ្យគេបំពានលើសេចក្តីសុខរបស់យើង15ភាពរឹងមាំមិនមែនស្ថិតនៅលើកណ្ដាប់ដៃទេប៉ុន្តែវាស្ថិតនៅលើចិត្តដែលមិនរង្គោះរង្គើចំពោះការរិះគន់មនុស្សដែលប្រើកម្លាំងបាយឬពាក្យគំរោះគំរើយដើម្បីបំពានគេតាមពិតទៅគឺជាមនុស្សដែលទន់ខ្សោយខាងផ្លូវចិត្តភាពរឹងមាំពិតប្រាកដគឺជាសមត្ថភាពក្នុងការទទួលយកពាក្យរិះគន់ដោយមិនបាក់ទឹកចិត្តនិងចេះការពារការពិតនៅពេលដែលអ្នកដទៃព្យាយាមបំពានយើងដោយពាក្យសម្ដីប្រសិនបើចិត្តរបស់យើងរឹងមាំនោះពាក្យទាំងអស់នោះនឹងគ្មានន័យអ្វីទាំងអស់ការរក្សាចិត្តរបស់យើងឲ្យនឹងណគឺជាការកសាងកំផែងការពារដ៏រឹងមាំបំផុតយើងមិនបំពានគេដោយពាក្យតបតតែយើងឈ្នះដោយភាពស្ងប់ស្ងាត់16ការដាក់ខ្លួនមិនមែនមានន័យថាដាក់ខ្លួនឲ្យទាបជាងគេនោះទេតែវាជាការឲ្យតម្លៃអ្នកដទៃឲ្យស្មើនឹងខ្លួនឯងមនុស្សជាច្រើនយល់ច្រឡំថាការដាក់ខ្លួនគឺជាការបន្ទាបតម្លៃខ្លួនឯងឲ្យទាបដើម្បីឲ្យគេមើលឃើញថាយើងជាមនុស្សស្លូតបូតប៉ុន្តែតាមពិតការដាក់ខ្លួនគឺជាការមិនមានអស្មិមានៈតែរក្សានៅសេចក្តីថ្លៃថ្នូរឲ្យស្មើគ្នានៅពេលដែលយើងយល់ថាយើងនិងគេមានតម្លៃស្មើគ្នាយើងនឹងមិនបំពានគេហើយយើងក៏មិនអនុញ្ញាតឲ្យគេជន់យើងដែរទស្សនៈនៃការរាប់អានដោយស្មើភាពគ្នានេះវានឹងបង្កើតបានជាទំនាក់ទំនងដែលមានសុខភាពល្អហើយនេះហើយគឺជាមូលដ្ឋានគ្រឹះនៃគោលការណ៍ឈ្នះឈ្នះទាំងសងខាងនៅក្នុងចិត្តសាស្ត្រ17បើយើងមិនកំណត់តម្លៃខ្លួនឯងទេអ្នកដទៃនឹងកំណត់តម្លៃឲ្យយើងក្នុងកម្រិតថោកបំផុតនៅក្នុងទីផ្សារនៃជីវិតមនុស្សនឹងទិញយកអ្វីដែលថោកហើយគេនឹងឲ្យតម្លៃទាបទៅលើអ្នកដែលមិនចេះបង្ហាញពីគុណតម្លៃរបស់ខ្លួនឯងប្រសិនបើយើងមិនចេះបង្ហាញពីជំហរនិងសមត្ថភាពការពារខ្លួនទេគេនឹងចាត់ទុកថាយើងជាមនុស្សដែលងាយរងគ្រោះការកំណត់តម្លៃខ្លួនឯងគឺជាការដឹងថាពេលណាគួរនៅនិងពេលណាគួរដើរចេញពីស្ថានភាពដែលមិនផ្ដល់កិត្តិយសមកដល់យើងនេះមិនមែនជាការវាយរឹកទេតែវាជាការថែរក្សាស្តង់ដារនៃជីវិតរបស់ខ្លួនឯងកុំចាំឲ្យគេឲ្យតម្លៃត្រូវតែបង្កើតតម្លៃដែលគេមិនអាចបំពេញបាន18ស្នាមញញឹមគឺជាអាវុធដ៏ល្អបំផុតដើម្បីការពារខ្លួនដោយមិនចាំបាច់បង្កើតសត្រូវស្នាមញញឹមអាចបកស្រាយបានយ៉ាងច្រើនយ៉ាងវាអាចជាការរាក់ទាក់ឬអាចជាការបង្ហាញពីភាពជឿជាក់ដែលធ្វើឲ្យគូសត្រូវរារែកនៅពេលដែលនរណាម្នាក់ព្យាយាមនិយាយបញ្ឈឺចិត្តយើងហើយយើងតបតវិញដោយស្នាមញញឹមពួកគេនឹងមានអារម្មណ៍ថាបរាជ័យការប្រើប្រាស់ស្នាមញញឹមនៅក្នុងស្ថានភាពតានតឹងវាបង្ហាញថាយើងមានកម្រិតផ្លូវចិត្តខ្ពស់ជាងពួកគេវិធីនេះនឹងមិនបានបំពានគេដោយពាក្យអាក្រក់ទេតែយើងបានការពារអារម្មណ៍ខ្លួនឯងយ៉ាងល្អឥតខ្ចោះវាជាការយកឈ្នះដោយសន្តិវិធី19កុំខ្លាចក្នុងការបាត់បង់អ្នកដទៃតែត្រូវខ្លាចក្នុងការបាត់បង់ខ្លួនឯងក្នុងពេលដែលព្យាយាមផ្គាប់ចិត្តគេ
ការភ័យខ្លាចក្នុងការបាត់បង់ទំនាក់ទំនងតែងតែធ្វើឲ្យមនុស្សព្រមចោះចាញ់និងទទួលរងការបំពានគ្រប់បែបយ៉ាងនៅពេលដែលយើងព្យាយាមកែប្រែខ្លួនឯងទាំងស្រុងដើម្បីឲ្យគេពេញចិត្តយើងកំពុងតែសម្លាប់បុគ្គលិកលក្ខណៈពិតរបស់ខ្លួនយើងហើយទំនាក់ទំនងដែលតម្រូវឲ្យយើងលះបង់សេចក្តីថ្លៃថ្នូរវាមិនមែនជាទំនាក់ទំនងដែលគួរតែរក្សាទុកនោះទេការដែលហ៊ានដើរចេញពីមនុស្សដែលបំពានយើងនោះគឺមានន័យថាយើងរកឃើញខ្លួនឯងវិញហើយដូច្នេះចូលស្រឡាញ់ខ្លួនឯងឲ្យបានគ្រប់គ្រាន់ដើម្បីកុំឲ្យនរណាម្នាក់មកគ្រប់គ្រងមកលើជីវិតរបស់យើង20មនុស្សខ្លាំងមិនមែនជាអ្នកដែលជន់គេដើម្បីឡើងខ្ពស់ទេតែជាអ្នកដែលទាញខ្លួនឯងឡើងដោយមិនរុញអ្នកដទៃឲ្យធ្លាក់ចុះនេះគឺឆ្លុះបញ្ចាំងពីសីលធម៌នៃការប្រកួតប្រជែងនិងការរីកចម្រើននៅក្នុងជីវិតដោយសុចរិតភាពការបំពានអ្នកដទៃដើម្បីភាពជោគជ័យរបស់ខ្លួនគឺជាទង្វើរបស់ជនកំសាកនិងគ្មានសមត្ថភាពពិតប្រាកដមនុស្សខ្លាំងពិតប្រាកដគឺផ្ដោតទៅលើការអភិវឌ្ឍខ្លួនឯងនិងការពារសមិទ្ធផលរបស់ខ្លួនពីការបំផ្លាញរបស់អ្នកដទៃពួកគេជោគជ័យដោយខ្លួនឯងហើយក៏មិនអនុញ្ញាតឲ្យនរណាមកឆក់យកភាពជោគជ័យរបស់ពួកគេនោះដែរនេះគឺជាគំរូនៃភាពជាអ្នកដឹកនាំដែលប្រកបដោយគុណធម៌21សេចក្តីល្អដែលគ្មានបញ្ញាកំដរគឺជាគ្រោះថ្នាក់ការធ្វើល្អជារឿងប្រពៃប៉ុន្តែការធ្វើល្អដោយងងឹតងងល់អាចនាំឲ្យគេមើលងាយនិងបំពានយើងបានបញ្ញាមានតួនាទីក្នុងការពិចារណាថាតើបុគ្គលណាគួរទទួលបានសេចក្តីល្អនិងកលៈទេសៈណាដែលគួរការពារខ្លួនបើគ្មានបញ្ញាទេយើងនឹងក្លាយជាឧបករណ៍សម្រាប់គេប្រើប្រាស់ដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនដូច្នេះការមិនបំពានគេគឺជាធម៌តែការមានបញ្ញាការពារខ្លួនគឺជាខែលការរួមបញ្ចូលគ្នានៃគុណធម៌ទាំងពីរនេះទើបធ្វើឲ្យជីវិតរបស់យើងមានសុវត្ថិភាព22ការគោរពមិនមែនជាអ្វីដែលត្រូវសុំទេតែជាអ្វីដែលត្រូវបង្ហាញតាមរយៈសកម្មភាពយើងមិនអាចដើរសុំឲ្យគេមកគោរពយើងហើយយើងក៏មិនអាចសុំឲ្យគេមកបំពានយើងដោយគ្រាន់តែប្រើពាក្យសម្ដីអង្វរករបានទេការគោរពកើតឡើងនៅពេលដែលយើងបង្ហាញថាយើងមានគោលការណ៍រឹងមាំនិងមិនអនុញ្ញាតឲ្យមានការបំពាននៅពេលដែលយើងប្រព្រឹត្តល្អចំពោះគេហើយក៏មើងម៉ាត់ចំពោះខ្លួនឯងអ្នកដទៃនឹងផ្ដល់ការគោរពដោយស្វ័យប្រវត្តិសកម្មភាពរបស់យើងដែលមិនបំពានគេហើយនឹងសកម្មភាពរបស់យើងដែលចេះការពារខ្លួនគឺជាសារដ៏មានឥទ្ធិពលបំផុតចរិតលក្ខណៈរបស់យើងគឺជាអ្នកកំណត់កម្រិតនៃការគោរពដែលយើងទទួលបាន23រៀនទទួលយកការពិតមិនមែនគ្រប់គ្នាសុទ្ធតែមានបេះដូងដូចយើងនោះទេហេតុផលមួយដែលយើងតែងតែត្រូវបានគេបំពានគឺដោយសារតែយើងរំពឹងថាគេនឹងល្អចំពោះយើងដោយយើងល្អចំពោះគេការពិតនៅក្នុងសង្គមមនុស្សមានចិត្តគំនិតផ្សេងពីគ្នាហើយអ្នកខ្លះត្រៀមខ្លួនជានិច្ចដើម្បីកេងប្រវ័ញ្ចការយល់ដឹងពីការពិតនេះជួយឲ្យយើងមានការប្រុងប្រយ័ត្ននិងមិនដាក់ចិត្តទាំងស្រុងពេកនោះទេវាមិនមែនឲ្យយើងខ្លាចជាមនុស្សអាក្រក់ទេតែឲ្យយើងចេះការពារបេះដូងរបស់ខ្លួនឯងការត្រៀមខ្លួនការពារគឺជាការមិនប្រហែសនៅក្នុងជីវិតរបស់យើង24ការកំណត់ព្រំដែនសុខភាពផ្លូវចិត្តរបស់ខ្លួនយើងគួរតែកំណត់ថាខ្ញុំអាចស្ដាប់បញ្ហារបស់អ្នកតែខ្ញុំមិនទទួលយកសម្រាមរបស់អ្នកនោះទេក្នុងនាមជាមិត្តល្អឬដៃគូការងារយើងអាចស្ដាប់និងផ្ដល់យោបល់នៅពេលដែលគេមានបញ្ហាប៉ុន្តែយើងមិនត្រូវអនុញ្ញាតឲ្យគេមកចាក់កំហឹងឬបញ្ចេញអារម្មណ៍អវិជ្ជមានដាក់យើងតាមអំពើចិត្តនោះទេការបែងចែកឲ្យដាច់រវាងការជួយចែករំលែកទុក្ខនិងការក្លាយជាធុងសម្រាមនៃអារម្មណ៍គឺជារឿងសំខាន់យើងត្រូវតែហ៊ានបញ្ឈប់ការសន្ទនាណាដែលធ្វើឲ្យប៉ះពាល់ទៅដល់ផ្លូវចិត្តរបស់យើងនេះគឺជាការថែរក្សាសុខភាពផ្លូវចិត្តខ្លួនឯងដោយមិនបំពានទៅលើការរាប់អាន25សន្តិភាពមិនមែនមានន័យថាគ្មានចំនួនទេតែវាមានន័យថាយើងចេះគ្រប់គ្រងចំនួនដោយមិនបាត់បង់សេចក្តីថ្លៃថ្នូរការរស់នៅដោយមិនបំពានគេវាមិនមែនមានន័យថាយើងត្រូវតែរត់គេចពីចំនួនគ្រប់ពេលនោះទេចំនួនគឺជាផ្នែកមួយនៃជីវិតប៉ុន្តែរបៀបដែលយើងដោះស្រាយវាទើបជារឿងសំខាន់យើងត្រូវចេះតតាំងដោយហេតុផលនិងរក្សាលំនឹងអារម្មណ៍បើទោះបីជាដៃគូចំនួនព្យាយាមបង្ករឿងយ៉ាងណាក៏ដោយការការពារផលប្រយោជន៍ខ្លួនយើងដោយការទូតនិងសេចក្តីថ្លៃថ្នូរគឺជាវិធីសាស្ត្ររបស់អ្នកខ្លាំងកុំឲ្យចំនួនប្រែក្លាយយើងឲ្យទៅជាមនុស្សដែលយើងស្អប់26ការជួយគេគឺជារឿងល្អតែការជួយរហូតដល់ខ្លួនឯងលង់ទឹកគឺជាការល្ងងខ្លៅនៅក្នុងគោលការណ៍សង្គ្រោះបឋមអ្នកត្រូវតែធានាសុវត្ថិភាពខ្លួនឯងជាមុនសិនមុននឹងជួយអ្នកដទៃនៅក្នុងជីវិតពិតក៏ដូចគ្នា
ប្រសិនបើការជួយធ្វើឲ្យយើងខាតបង់ធ្ងន់ធ្ងរឬត្រូវបានគេបំពានយើងត្រូវតែហ៊ានបញ្ឈប់វាមិនមែនជាការអាត្មានិយមទេតែវាជាការរក្សាធនធានដើម្បីអាចជួយគេបានយូរអង្វែងបើយើងមិនរឹងមាំទេយើងក៏មិនអាចជួយនរណាបានដែរដូច្នេះការការពារខ្លួនឯងគឺជាផ្នែកមួយនៃការរក្សាសមត្ថភាពធ្វើល្អរបស់យើងឲ្យបានគង់វង្ស27ចិត្តល្អត្រូវមានក្រមសីលធម៌ចំណែកឯការការពារខ្លួនត្រូវតែមានយុទ្ធសាស្ត្រឃ្លានេះបែងចែកតួនាទីយ៉ាងច្បាស់រវាងការមិនបំពានគេនិងការដែលមិនឲ្យគេបំពានការមិនបំពានគេគឺផ្អែកទៅលើក្រមសីលធម៌នៃការរស់នៅដែលប្រកបដោយមេត្តាធម៌ចំណែកឯការការពារខ្លួនមិនអាចប្រើតែមโนសញ្ចេតនាបាននោះទេត្រូវតែមានយុទ្ធសាស្ត្រនិងភាពឆ្លៀសវៃការរួមបញ្ចូលគ្នានៅធាតុទាំងពីរនេះវានឹងធ្វើឲ្យយើងក្លាយជាមនុស្សដែលគេគោរពស្រឡាញ់និងកោតក្រែងជីវិតដែលជោគជ័យត្រូវការទាំងបេះដូងនិងខួរក្បាល28កុំបន្ទោសខ្លាដែលសាហាវតែត្រូវបន្ទោសខ្លួនឯងដែលចូលទៅជិតខ្លាដោយគ្មានអាវុធយើងមិនអាចកែប្រែឧបនិស្ស័យរបស់មនុស្សអាក្រក់បានទេដោយដែលយើងមិនអាចហាមខ្លាមិនឲ្យស៊ីសាច់បានដូចគ្នាដែរកំហុសមិនមែនស្ថិតនៅលើពួកគេទាំងស្រុងនោះទេតែវាស្ថិតនៅលើភាពធ្វេសប្រហែសរបស់យើងដែលមិនបានការពារខ្លួនការរស់នៅដោយមានគោលការណ៍ដោយមិនឲ្យគេបំពានយើងគឺតម្រូវឲ្យយើងមានការប្រុងប្រយ័ត្ននិងមានសមត្ថភាពការពារខ្លួនឯងជានិច្ចនៅពេលដែលយើងត្រៀមខ្លួនបានល្អនោះគ្រោះថ្នាក់ពីខាងក្រៅនឹងមិនអាចធ្វើអ្វីយើងបាននោះទេនេះគឺជាការទទួលខុសត្រូវទៅលើសុវត្ថិភាពជីវិតរបស់ខ្លួនឯង29ភាពស្មោះត្រង់មានតម្លៃណាស់ដូច្នេះកុំផ្ដល់វាទៅឲ្យមនុស្សដែលមានតម្លៃថោកការស្មោះត្រង់និងការយកចិត្តទុកដាក់គឺជាអំណោយដ៏មានតម្លៃដែលយើងគួរតែផ្ដល់ទៅឲ្យអ្នកដែលសមនឹងទទួលបានប្រសិនបើយើងផ្ដល់វាទៅឲ្យមនុស្សដែលចូលចិត្តបំពានគេពួកគេនឹងយកវាទៅប្រើប្រាស់ធ្វើជាអាវុធដើម្បីធ្វើបាបយើងវិញការចេះជ្រើសរើសមនុស្សក្នុងការរាប់អាននិងការដាក់កម្រិតនៃភាពជិតស្និទ្ធគឺជាវិធីការពារខ្លួនដ៏ល្អបំផុតយើងមិនចាំបាច់បោកប្រាស់គេទេតែយើងក៏មិនចាំបាច់បើកចំហឲ្យគេឃើញគ្រប់យ៉ាងនោះដែររក្សាតម្លៃរបស់យើងសម្រាប់តែមនុស្សដែលចេះឲ្យតម្លៃយើងបានហើយ30យើងគឺជាអ្នកនិពន្ធសៀវភៅនៃជីវិតរបស់ខ្លួនឯងកុំឲ្យអ្នកដទៃមកកាន់បិចសរសេរជំនួសយើងជីវិតរបស់យើងគឺជាកម្មសិទ្ធិរបស់យើងមិនមែនជារបស់ឪពុកម្ដាយមិត្តភ័ក្តិឬសង្គមនោះទេនៅពេលដែលយើងអនុញ្ញាតឲ្យមានគេមកបង្គាប់បញ្ជាឬបំពានមកលើបំណងប្រាថ្នារបស់យើងកំពុងតែបាត់បង់សិទ្ធិទៅលើភាពជាម្ចាស់នៃជីវិតរបស់ខ្លួនឯងហើយការរស់នៅដែលមិនបំពានគេគឺជាការគោរពសិទ្ធិគេតែការមិនឲ្យគេបំពានគឺជាការការពារសិទ្ធិនៅក្នុងការកំណត់ជោគវាសនារបស់ខ្លួនឯងចូលរឹងមាំក្នុងការជ្រើសរើសផ្លូវដើរហើយកុំឲ្យនរណាម្នាក់មកបង្វែរទិសដៅរបស់យើងកាន់បិចរបស់យើងឲ្យជាប់ហើយសរសេររឿងដែលយើងចង់អាន31ទឹកដែលស្ងៀមអាចឆ្លោះមុខបានហើយទឹកដែលហូរខ្លាំងក៏អាចបំបែកថ្មបាននោះដែរចូលធ្វើខ្លួនឲ្យដូចជាទឹកមានលក្ខណៈពិសេសពីរគឺភាពទន់ភ្លន់ដែលអាចបត់បែនទៅតាមកលៈទេសៈនិងភាពខ្លាំងក្លាដែលអាចបំផ្លាញឧបសគ្គបាននៅក្នុងន័យចិត្តសាស្ត្រយើងគួរតែមានភាពស្ងប់ស្ងាត់និងមានភាពត្រជាក់ត្រជុំដើម្បីកុំឲ្យប៉ះពាល់ទៅដល់អ្នកដទៃប៉ុន្តែនៅពេលដែលមានការគំរាមកំហែងឬការបំពានយើងត្រូវតែប្រមូលផ្ដុំកម្លាំងដើម្បីតបតឲ្យមានប្រសិទ្ធភាពដោយទឹកបំបែកថ្មអញ្ចឹងភាពបត់បែននេះគឺជាកម្លាំងពិតប្រាកដដែលមិនអាចឲ្យគេមើលងាយបានចូលរៀនសម្របខ្លួនតែក៏មិនត្រូវចោះចាញ់នោះដែរ32ការស្រឡាញ់ខ្លួនឯងគឺជាថ្នាំការពារដ៏ស័ក្តិសិទ្ធិបំផុតសម្រាប់ប្រឆាំងនឹងទំនាក់ទំនងដែលពុលនៅពេលដែលយើងស្រឡាញ់និងឲ្យតម្លៃខ្លួនឯងគ្រប់គ្រាន់យើងនឹងមានស្តង់ដារមួយក្នុងការជ្រើសរើសទំនាក់ទំនងយើងនឹងមិនទ្រាំនៅជាមួយមនុស្សដែលធ្វើឲ្យយើងឈឺចាប់ឬបំពានមកលើអារម្មណ៍របស់យើងឡើយការស្រឡាញ់ខ្លួនឯងធ្វើឲ្យយើងមានភាពក្លាហានក្នុងការដើរចេញពីស្ថានភាពដែលអាក្រក់ដោយមិនស្ទាក់ស្ទើរវាមិនមែនជាការអាត្មានិយមទេតែវាជាការបង្កើតប្រព័ន្ធការពារផ្លូវចិត្តដ៏រឹងមាំអ្នកដែលស្រឡាញ់ខ្លួនឯងនឹងមិនអនុញ្ញាតឲ្យអ្នកដទៃមកបំផ្លាញសេចក្តីសុខរបស់ពួកគេទេ33យើងមិនអាចហាមឆ្កែមិនឲ្យព្រុសបានទេតែយើងអាចដើរហួសវាបានដោយមិនចាំបាច់ព្រុសតបចំពោះវាវិញនៅក្នុងជីវិតតែងតែមានមនុស្សដែលចូលចិត្តនិយាយដើមនិន្ទាឬព្យាយាមបង្ករឿងដាក់យើងដែលគ្មានមូលហេតុការតបតទៅវិញនឹងមនុស្សប្រភេទនេះគឺជាការចោះទៅប្រឡាក់ខ្លួនជាមួយនឹងភក់ជ្រាំរបស់ពួកគេដែរវិធីដ៏ល្អបំផុតគឺជាការមិនបំពានតបតែប្រើភាពរងើយកន្តើយដែលជាការឆ្លើយតបដ៏ឈឺចាប់បំផុតសម្រាប់ពួកគេការបន្តដំណើរទៅមុខដោយមិនខ្វល់គឺជាការបង្ហាញថាពួកគេគ្មានតម្លៃគ្រប់គ្រាន់ក្នុង
ក្រសែភ្នែករបស់យើងនោះទេនេះគឺជាកំពូលនៃសិល្បៈក្នុងការមិនឲ្យគេបំពានមកលើអារម្មណ៍របស់យើងអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា